ចៅលេងនៅអាស្រមនឹងហើយ អូយអត់អីទេលោកតាចៅទៅលេងម្នាក់ឯងបានហើយ ចៅមិនចេះហែលទឹកទេណា ចា កុំមុជទឹកផ្ដេសផ្ដាហើយបើចង់លោតលោតទៅកដាលណាចៅ មិនបានឲ្យលោតកដាល ក ឆាប់ ដាលហ្នឹងណែវាដោះជាកោះហើយ អូ តានឹងប្រុងយកអាស្រមយកទៅដាក់នៅហ្នឹងវិញ ទៅដាក់នឹងកោះហ្នឹងហ៎ ហ្នឹងហើយ ចឹងខ្ញុំកណាថ្វាយបង្គំលាណាលោកតា ទៅចឹងណាចៅ លោកតាមើលនៅអាស្រមប្រមូលខោអាវបោកឲ្យចៅផង អញឃើញខោខ្លែងស្រាក់មួយហើយអាណិតចៅវាជប់ ពីអង្គត់អស់ហ្នឹងហើយក្រោយអាស្រមហ្នឹងឥឡូវក៏បានពេញរូបពេញរាងហើយឥឡូវហ្នឹងវាចុងខែហើយត្រូវប្រមូលតុងទីនផងអឺដើម្បីប្រមូលលុយណែធ្វើកត់ឲ្យវាធំជាងមុនហើយមិនដឹងទៅណាទេឥឡូវហ្នឹងអាស្រមអាត្មាហ្នឹងនៅមួយកន្លែងហ្នឹងខ្លាចតែគេកាប់ព្រៃអស់ទេតែកាប់មកដល់ហ្នឹងមិនដឹងរឿអាស្រមទៅណាប្រហែលជាជួលផ្ទះសំណាក់នៅហើយអេងសូមស្លេះប៉ុណ្ណេះឈប់ចរចាដល់ទីព្រៃព្រឹក្សាចៅចុចកុមារជួបព្រឹត្តិការណ៍ចម្លែកញ៉េអេអេង ថ្ងៃនេះដូចជាសប្បាយក្នុងហារតីណាលោកគិតទៅរកច្រៀងការ៉ាអូខេនៅហងមាសទេដឹងហើយលោកកាយមិនដែលបានសប្បាយសោះតម្រាំបានចេញផុតពីផ្ទះហើយលោកកាយគិតច្រៀងលេងបត់អីអញ្ចេះអូសិតតែផ្លែជពូនៅលើណោះអូយអាភ្លឺសសហ្នឹងប្រហែលជាអំពៅសាងណាយ៉ាងមើលទៅអូយមិនងាយបានជួបទេខ្ញុំជាស្រីក៏មុំរស់នៅតែម្នាក់ឯងគ្មានគូក្រងអីសោះដូច្នេះហើយកំព្រីកំព្រាដូចជាកូនកំប្រុកព្រៃបើសិនជាមានអ្នកណាមួយមកចរចាជេបចប់អីមិនដឹងជាសប្បាយយ៉ាងណាទេលោកអាយលោកហីចុះអ្នកណាគេដើរស្ទងស្ទងមករៀងមើលបាវកន្ទក់ភ្លេងចេញក្បាលមកនេះមើលកាយចង់តារីកលោកអើយរហងរីប្រលិតណាយរំចង់រីកញ៉ែងអរយឯងអើយប្រលិតណាយរំចង់រីកញ៉ែងអរយឯង I am sorry អូឆ្លងប៉ោះតាបលយោចាអញ្ចឹងអង្គុយលេងម្នាក់ឯងសិនមួយទឹកលេងតិចតិចអង្គុយកន្លែងសិន អោព្រៃព្រឹក្សាធំតូចទាំងឡាយហើយម្ដេចក៏អ្នកលាក់លំអដ៏ឆើតឆាយរបស់អ្នកឲ្យឆ្ងាយពីភ្នែកមនុស្សម្នាផងទាំងឡាយម្លេះស្ងាត់មែនតែសប្បាយមើលចុះដើមឈើតូចធំដុះតម្រៀបគ្នាជាជួរហាក់បីដូចជាឧទ្យានដែលមានអ្នកថែរក្សារីឯក្លាំពូដុះគូនឹងក្លាំពាក់ដើមម្រៈដុះរៀងនឹងដៃខ្លាមានដើមក្លឹមច័ន្ទក្លឹមគ្រឹស្នារលួសកៃកានឹងខ្លែងគង់ព្រៃស្ងាត់ចងំមានដើមឈើតូចធំយីហីមាននារីណាមកនៅកណ្ដាលព្រៃស្ងាត់ចងំយ៉ាងនេះសោះបើអញ្ចឹងសូម គេមើលមិនថាឯងស្អាតបលយោ នាងជំរាបសួរនាង ចា ខ្ញុំ ជំរាបសួរ ឃើញភ្លាមស្រឡាញ់ផ្លែត អូយស្គាល់ខ្ញុំដែរហ៎ ស្នេហាអន្ទះខ្ទប់ហ្មងនេះ អូសាហាវយំខ្នងម្លេះព្រាមបង ហេមិនសាហាវយំខ្នងទេអានឹងត្រូវឆក់ភ្លាមភ្លាម អូឆក់ភ្លាមភ្លាមហ៎ ហ្នឹងហើយ ណែឯងនៅទីណាមកណាទៅធ្វើដំណើរមកជន់ទឹកទឹកដីរបស់យើងអញ្ចឹង ខ្ញុំ កន្លែងនេះជាកន្លែងរបស់ខ្ញុំ ខ្ញុំលាអ្នកម្ដាយខ្ញុំមកកំសាន្តព្រៃហើយមិននឹកស្មានមកជួបកល្យាននៅកណ្ដាលព្រៃយ៉ាងដូចនេះសោះ បានសេចក្តីថាបងមិនទាន់មានប្រពន្ធទេឬ នៅទេ ចុះកូន3នៅផ្ទះនឹងបងគិតយ៉ាងម៉េច អត់ទេកូនឆ្កែ មែនឬបងមិនទាន់មានប្រពន្ធមែនណោះ ហ្នឹងហើយបើសិនជាអូនព្រមព្រៀងបងនឹងជម្រាបអ្នកម្ដាយឲ្យយកនំនេចេញបងមកស្ដីដណ្ដឹងអូនតាមច្បាប់ណា អូយ មានចេកទុំនំផ្អូមអាចេកទុំនំផ្អែម អូ ហើយនឹងផ្លែឈើ36លីត្រ ច្រើនមែនបង ផ្លែឈើ36លុកអឹមអាស្រឡាញ់ពេកចិត្តតែនិយាយខុស ផ្លែឈើ36មុខ ផ្លែឈើ36មុខដែលគ្មានជាតិពុលផ្លែឈើមង្គលឧដុង្គឧត្តមណាអូនណា ចាមិនអីទេបើសិនជាបងស្រឡាញ់អូនបងទៅទៅថៃក៏នាំម៉ែឪបងមកស្រីអូនឲ្យឆាប់ឆាប់ណាបង ឪអត់មានទេមានតែម៉ែ ចានាំម៉ែបងឯងមក អញ្ចឹងអូនឯងនៅចាំបងកន្លែងហ្នឹងហើយណា ចា កុំដើរទៅណាណា កុំទៅយូរពេកណាបង ហ្នឹងហើយប្រយ័ត្នជួបពូស្ទាវនឹងអង្គុយហ្នឹងហើយ អង្គុយហ្នឹង បើចឹងទៅអាស្ទុយអេឈប់ថ្លាថ្លែងចែងវិចានិយាយពីក្រុងអាសូរាដល់ពេលឃ្លានចំណីអាហារចូលព្រៃព្រឹក្សាចាប់មរគីមរគីមកធ្វើចំណីអេខ្ញុំយ៉ាក់វិញហើយខ្ញុំអត់អីអត់អីអានេះធ្ងន់ជាងមុនទ្រង់ពនាមហៅថាអាកពន្ធយៈពនាមហៅថាហៅថាអាកពន្ធយៈមកកែដល់ថ្នាក់ដល់ថ្នាក់រៀនឯសូបីនាមមាហៅថាហៅថាអាកពន្ធយៈបកែដល់ថ្នាក់ដល់ថ្នាក់រៀនឯសូបីថ្ងៃនេះអបដុកគិតចាញ់កំសាន្តនៃព្រៃចាប់ខ្លាដំរីទុកវិចសមេភ្ជុំអេថ្ងៃនេះអបសុកក្នុងហារតីគិតចេញទៅចាប់ខ្លាដំរីធ្វើជាចំណីផងខ្ញុំបើចឹងទៅឲ្យសុយមកដល់ទីព្រៃនេះស្ងាត់ចងំបើអញ្ចឹងគិតសែបមន្តអាគមគាថាដាក់ចុងច្មោះដើរហិតក្លិនមើលចឹងសូមនឹកគុណគ្រូបាចារ្យសែបមន្តអាគមគាថាដាក់ចុងច្មោះអូមស៊ីស្វាហៈស្វាហើយគូតយៈយៈហើយគូតស្វាតែកាលណាឲ្យមានជាប់ក្លិនច្មោះចឹងដើរហិតក្លិនមើលសិនអីចាច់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 ក្លិនអ្វីចម្លែកម្លេះដូចទឹមបត់ជើងថ្មីថ្មីដូចជាមិនត្រូវចំណៃខ្ញុំទេចឹងហត់ទៅទៀតមើលរកអស់ប្រទះឈើងាប់មែនមិននឹកស្មានថានៅក្នុងព្រៃស្ងាត់ចងំមានស្រីកមុំឯណាមកស្អាតដាច់គេនៅទីនេះសោះបើអញ្ចឹងគិតសែបមុនគុំគេថាអាយ៉ាហត់ទៅវាស្រូបក៏អូបខ្លាំងពេកអីចូលទៅដល់ក្នុងឲ្យនាងដឹងខ្លួនដើម្បីលៀបដើម្បីសុំសេចក្តីស្នេហាពីនាងអូមស៊ីស្វាហៈស្វាហើយគូតយៈយៈហើយគូតស្វា ហើយអាម៉ាញអូយលោកអើយលោកតិចតិចស្រាប់តែលងតំណែងបន្តិចទៅមិញនេះ ណែនេះកំមុំ អីស្អីណែឯងជាស្អី យើងអាសូរា អូយអសរាហើយយើងស្គាល់ច្បាស់ណាស់អសរា អឺ តើអ្នកឯងមកខាត់ផ្លូវយើងនេះធ្វើដំណើរមកខាត់ផ្លូវយើងមានការស្អីទៅ យើងស្រឡាញ់នាង អូមកចង់ស្រឡាញ់យើង អឺ ខ្ញុំមិនស្រឡាញ់ មិនស្រឡាញ់អញស៊ី ក៏សាហាវមិនខ្ញុំមិនឲ្យស៊ី មិនឲ្យអញស៊ីមិនអញបងអំបិលទេមកហើយ ទោះបីជាយ៉ាងណាក៏ខ្ញុំមិនឲ្យអ្នកឯងស៊ីដែរ យើងត្រូវតែស៊ី ខ្ញុំមិនឲ្យស៊ី យើងត្រូវតែស៊ី ខ្ញុំមិនឲ្យស៊ី យើងត្រូវតែស៊ី មិនឲ្យស៊ី មកឲ្យស៊ីអញមកអត់បើចឹងសែបមុនអង្គមគេថាឲ្យនាងនេះលងលក់ស្មារតីដើម្បីលេបនាងនេះពីជើងទៅមុនអូខ្សុញអឺបានត្រឹមតែឈួត មិនក៏អស់ពឹសហើយនៅអាយៈចង្រៃ ហេ រឿងអីហេតុអី យើងមិនមែនយៈចង្រៃមិនទាន់ទៅកាត់ស្រូវណាណាទេ មកចង់សុំសេចក្តីស្នេហាពីយើងសិតតែសេពមុនវិជាការដើម្បីលើកយើងពីក្បាលទៅមុនផងហ៎ស្គាល់យើងច្បាច់ទៀតហើយអ្នកឯងមិនមែនក្រុងអសុរាទេយើងស្គាល់ច្បាស់មកគឺប្រមាំងតែបើសិនជាអ្នកឯងចង់លេបពីយើងអ្នកឯងស្គាល់ច្បាច់យើងតិចពេកហើយគឺដូច្នេះអ្នកឯងចាំទទួលសិលពីយើងម្ដងលឺអត់ យើងសិស្សព្រះមុនីអេសូអាចទទួលសិលនាងបានទទួលបាន សូមរងលិនលឹកដល់កូនលោកតាមនីអេសីជួយចៅផងសូមសេពមុនវិជាការកាលណាធ្វើឲ្យអាយៈចង្រៃនេះคล้ายទៅជាបាយផ្អូមភ្លាមចេតចាស់ចេតចាស់អូយស្អុយណាស់ផ្អូមងោងហ្មង អើយស្រាយអញវិញទៅ យើងមិនស្រាយ ស្រាយស្រាយ អត់ មិនស្រាយស្រាយខ្លួនឯងមានអាណាទៅទៅយៈទៅអាដេញចំណៃផ្អូមអីចឹងទេបាទ ក្លាហានបបាច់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 មិនក៏មិនក្រាន់បាទេទៅដល់ចង់បញ្ចប់ចាញ់សិលវិជារបស់គេ អូយឈប់លេង ទៅរុះរោងចៃគ្នាណា អេរោងហងមាសទេអីរុះរុះចែកគ្នាគេខំធ្វើក្បាច់ក្បោណែនឹងឃើញទេ សិតតែបុរាណ បុរាណស្អាតណាស់លោក ហ្នឹងហើយ បាញ់ទៅពន្លឺពណ៌មាសតែម្ដង ចា បាទនេះបើដាក់រូបហងទៀតហងមាស ចាហ្នឹងចឹងតែមិនហងមាសចាដូច្នេះបងហើយនឹងអូនលោកអើយលោកមិនហ្នឹងជាកែហ៎ ជាកែ មិនទាន់បាត់ធុងខ្លួនប្អូមទេនេះ អត់អីទេលែងប្អូមហើយ អញ្ចឹងហ៎ បាទ ចាឥឡូវយើងគិតថាជួបគ្នាប៉ុណ្ណឹងចាណាបងណា ហ្នឹងហើយ ហ្នឹង ដល់ពេល ហើយ ដល់វេលាហើយហើយ ចា ក៏ អញ្ចឹងបងជូនពរជ័យដល់បងប្អូនជាពិសេសយើងក៏សប្បាយរីករាយតែ បាទ គាត់មកគាំទ្រយើងណាបងណា បាទ ចា ច្រើនណាស់ឃើញថាវគ្គ1ល្មមទេ ចា ឲ្យដល់វគ្គ2ច្រើនបន្តិច ចា ដល់ឥឡូវវគ្គ3នេះគឺអត់មានកន្លែងកៅអីអង្គុយទេគឺ ចា នៅឈរតែម្ដង ចាឥឡូវបងជូនពរជ័យណាបងណា បាទ ចាបាត់អីក៏បានដែរ បាទអោកដឹកងាយទឹកជន់ទុនជើងងាយទុនដៃចង់លិចស្រូវថ្មីគូឲ្យស្រអើយណោះកែណែកដឹកងាយទឹកជន់ទុនលិចងាយជើងដៃជន់អកស្រូវថ្មីគូឲ្យណែស្រណោះហើយអូនណាយនឹងបងហើយច្រៀងផ្ដងផ្ដោះគូតែអាឡោះមុននឹងបែកញែគ្នាបើអញ្ចឹងហើយជូនពរឲ្យញាតសន្តាន លោកមកទាំងប៉ុន្មានមកទងសនីសូមលោកកាយបានសុខឲ្យលោកកុំឈឺនៅតែជាបងប្អូនមីងមីទាំងប្រុសអើយស្រី ចាអញ្ចឹងប៉ុណ្ណឹងបានហើយណាបងណា បាទ ចាក៏សូមជូនពរជូនជ័យសិរីសួស្តីតាលោកតាលោកយាយសូមសុខសប្បាយទាំងអស់គ្នាណាចាអរគុណច្រើនសូមគោរពលា